សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មី Video សុខភាពនៅក្នុងថ្ងៃនេះសូមជូនក្មេងពុលចំណីតើមានរោគសញ្ញាដោយម្ដេចគួរជួយដោយរបៀបណាប៉ាម៉ាក់គួរតែប្រយ័ត្នបន្តិចពិសេសចំពោះក្មេងតូចៗព្រោះងាយមានបញ្ហាសុខភាពទាមទារការសង្គ្រោះភ្លាមៗពិសេសគឺពុលអាហារលើក្មេងៗឧស្សាហ៍កើតមានណាស់ដែលជាបញ្ហាមួយអាចប៉ះពាល់ក្រពះពោះវៀនក្មេងបានអត្ថបទនេះហេឡូគ្រូពេទ្យនឹងលំអិតពាក់ព័ន្ធទៅនឹងអាការៈពុលអាហារទៅលើក្មេងៗក៏ដូចជាវិធីដោះស្រាយឲ្យគ្នាយើងបានដឹង1អ្វីជាការពុលអាហារលើកុមារអាការៈពុលអាហារកើតឡើងពេលអាហារឬក៏ទឹកមានភាពប្រឡាក់ប្រឡូកកខ្វក់លាយឡំជាមួយនឹងពពួកមេរោគជាតិពុលឬជាតិគីមីហើយត្រូវក្មេងញ៉ាំឬផឹកពេលគិតដល់រឿងពុលអាហារតាមធម្មតាយើងគិតដល់ការរលាកក្រពះពោះវៀនដែលករណីខ្លះអាចបង្ករាគនឹងនៅពោះវៀនអាចបង្ករោគនៅពោះវៀនតូចបង្កនៃការរាករូសនិងក្អួតចង្អោរយ៉ាងណាពេលខ្លះរោគសញ្ញាឬបញ្ហាដទៃទៀតដូចជាចង្អោរនិងឈឺរមូលក្នុងពោះអាចកើតចេញពីការញ៉ាំអាហារកខ្វក់ដូចគ្នា2ក្មេងពុលអាហារមានរោគសញ្ញាដូចម្ដេចខ្លះនៅពេលដែលក្មេងមានបញ្ហាពុលអាហារអាចនឹងបង្ហាញនៅអាការៈមួយចំនួនដូចជាមានអារម្មណ៍ឈឺក្នុងពោះមានអារម្មណ៍ចង់ក្អួតចង្អោរឬក្អួតតែម្ដងរាករូសចូលបង្គន់ញឹកញាប់គ្រុនក្តៅបែកញើសច្រើនមានឈាមនៅក្នុងលាមក3ព្យាបាលក្មេងពុលអាហារដោយវិធីណាពេទ្យនឹងសួរអំពីអាហារដែលក្មេងបានញ៉ាំមុននឹងមានបញ្ហាកើតឡើងនៅពេលណារោគសញ្ញាចាប់ផ្ដើមពេទ្យនឹងពិនិត្យធ្វើតេស្តមួយចំនួនដូចជាយកសំណាក់ឈាមលាមកឬទឹកនោមផ្ញើទៅកាន់មន្ទីរពិសោធន៍ដើម្បីធ្វើការវិភាគករណីនេះអាចជួយពេទ្យរកឃើញតើមានរោគណាដែលកំពុងបង្កជាជំងឺតាមធម្មតាករណីពុលអាហារកើតឡើងហើយបាត់ទៅវិញដែលឯងធ្វើឲ្យក្មេងក៏បានក្រាន់បាល់ឡើងវិញដូចគ្នាអ្វីបាទអញ្ចឹងក៏ដោយម្ដងមកកាលពេទ្យនឹងជួយវិជ្ជាបញ្ជាថ្នាំផ្សះដើម្បីព្យាបាលករណីពុលអាហារធ្ងន់ធ្ងរពិសេសបង្កឡើងដោយបាក់តេរីបើភាពខ្សោះជាតិទឹកមានភាពធ្ងន់ធ្ងរក្មេងអាចនឹងត្រូវព្យាបាលនៅមន្ទីរពេទ្យដែលភ្ជួរសេរ៉ូមបញ្ចូលតាមសរសៃ4ក្មេងពុលអាហារត្រូវថែទាំយ៉ាងដូចម្ដេចបញ្ហាពុលអាហារតាមធម្មតាបាត់ទៅវិញដោយខ្លួនវាអំឡុងពេលប្រហែលថ្ងៃបន្ទាប់ដើម្បីជួយកូនឲ្យមានអារម្មណ៍ក្រាន់បាល់ត្រូវប្រកាសថាក្មេងសម្រាប់បានគ្រប់គ្រាន់ផឹកម្ដងតិចៗបានហើយប៉ុន្តែញឹកញាប់ដើម្បីឲ្យធ្វើការកាន់តែងាយស្រួលរក្សាជាតិទឹកជៀសវាងឲ្យកូនញ៉ាំអាហាររឹងនិងផលិតផលពីទឹកដោះគោរហូតដល់តែអាការៈរាករូសលែងមានផឹកជាតិទឹកដើម្បីការពារប្រឆាំងបញ្ហាខ្សោះជាតិទឹកពិសេស solution មានអេឡិចត្រូលីតគឺមានប្រសិទ្ធភាពលើកលែងតែទឹកដោះគោនិងភេសជ្ជៈដែលមានជាតិកាហ្វេអ៊ីនកុំផ្ដល់ថ្នាំប្រឆាំងអាការៈរាករូសប្រើបានដោយមិនត្រូវវេជ្ជបញ្ជាទៅឲ្យកូនឲ្យសោះព្រោះថ្នាំទាំងអស់នេះអាចធ្វើឲ្យរោគសញ្ញាពុលអាហារកាន់តែយូរពេលអាការៈរាករូសនិងក្អួតលែងមានទៀតនោះអាចឲ្យញ៉ាំអាហារតិចៗរសជាតិសាបនិងមានខ្លាញ់ទាបរយៈពេលប្រហែលថ្ងៃសិនដើម្បីបង្ការកុំឲ្យឈឺមិនស្រួលនៅក្នុងពោះបើរោគសញ្ញាប្រែកាន់តែធ្ងន់ធ្ងរឬឃើញសញ្ញាខ្សោះជាតិទឹកប្រញាប់ទូរស័ព្ទទៅវេជ្ជបណ្ឌិតអ្នក5បង្ការក្មេងពុលអាហារយ៉ាងដូចម្ដេចអនុវត្តតាមគន្លឹះខាងក្រោមដើម្បីជួយកាត់បន្ថយហានិភ័យពុលអាហារចំពោះក្មេងនិងសមាជិកគ្រួសារដទៃទៀតបង្រៀនគ្រប់គ្នាក្នុងគ្រួសារឲ្យសម្អាតលាងដៃឲ្យបានមាត់ចត់គ្រប់ជ្រុងជ្រោយនិងញឹកញាប់ពិសេសក្រោយប្រើប្រាស់បន្ទប់ទឹកមុនពេលប៉ះពាល់អាហារនិងក្រោយពេលប៉ះពាល់អាហារឆៅដោយសាប៊ូនិងទឹកក្តៅឧណ្ហៗនិងដុសដោយជ្រះឲ្យបានយ៉ាងហោចណាស់15វិនាទីសម្អាតឧបករណ៍ផ្ទះបាយទាំងអស់ជ្រុញនិងជូតសម្អាតកន្លែងសម្រាប់រៀបចំអាហារឲ្យដោយទឹកក្តៅដែលមានជាតិសាប៊ូកុំឲ្យទឹកដោះមិនបានស្ងោររងាប់មេរោគឲ្យកូនផឹកឬអាហារដែលមានផ្ទុកទឹកដោះមិនបានស្ងោររងាប់មេរោគលាងបន្លែផ្លែឈើទាំងអស់ដែលមិនអាចបកសម្បកបានរក្សាអាហារឆៅពិសេសសាច់សត្វស្លាបនិងគ្រឿងសមុទ្រឲ្យឆ្ងាយពីអាហារដទៃទៀតរហូតទាល់តែចម្អិនរួចបើអាហារដែលឆាប់ខូចឬអាហារមួយដែលមានការបរិច្ឆេទផុតសុពលភាពឲ្យបានលឿនតាមដែលអាចធ្វើបានចំអិនគ្រប់អាហារទាំងអស់ដែលមានប្រភពពីសាច់សត្វឲ្យបានឆ្អិនល្អក្លាសេអាហារសល់ឲ្យបានរហ័សជោគទុកទៅក្នុងប្រអប់ដែលមានគម្របបិទឲ្យជិតណែនទុកអាហារឲ្យរលាយនៅក្នុងទឹកកកទុកអាហារឲ្យរលាយទឹកកកនៅក្នុងទូទឹកកកនៅក្នុងម៉ាស៊ីនមីក្រូវ៉េវឬនៅក្នុងទឹកត្រជាក់ប្រសិនបើអាហារហួសការបរិច្ឆេទហើយមានរសជាតិប្លែកខុសធម្មតា
ប្លាយខុសធម្មតាឬមានក្លិនចម្លែកត្រូវបោះចោលភ្លាមបើមានផ្ទៃពោះសូមជៀសវាងគ្រប់សាច់ឬក៏គ្រឿងសមុទ្រឆៅឬចំអិនមិនល្អគ្រឿងសមុទ្រឆ្អែសុទ្ធឆៅនិងផលិតផលអាចនឹងមានផ្ទុកសុទ្ធឆៅហ្វ្រូម៉ាន់តុនទឹកដោះគោនិងទឹកផ្លែឈើមិនបានរងាប់មេរោគសាច់ប៉ាតេរបស់ញ៉ាំឆៅបានរៀបចំទុកជាស្រេចសាច់ស្នូលនំសាំងវិចនិងហតដុកជាដើមកុំផឹកទឹកចេញពីក្បាលរ៉ូម៉ាណេឬអណ្ដូងដែលមិនបានសម្លាប់មេរោគបើនរណាម្នាក់ក្នុងគ្រួសារកើតចេញអាការៈពុលអាហារសូមប្រាប់មន្ទីរសុខាភិបាលក្នុងមូលដ្ឋានព្រោះមន្ត្រីទាំងនោះប្រហែលនឹងអាចកំណត់មូលហេតុនិងបញ្ឈប់ការផ្ទុះចេញជាជំងឺអាចជាឥទ្ធិពលដល់អ្នកដទៃផ្សេងទៀតបានអត្ថបទនេះដកស្រង់ចេញពីគេហទំព័រ Hello គ្រូពេទ្យ